តាកែវគឺជាទឹកដីដែលមានអរិយធម៌ដ៏ចំណាស់មួយក្នុងចំណោមរាជធានីខេត្តទាំង25របស់ប្រទេសកម្ពុជាដោយមើលឃើញលើសក្តានុពលស្ទើរគ្រប់វិស័យបន្ទាប់ពីរាជធានីភ្នំពេញនិងខេត្តសៀមរាបបច្ចុប្បន្នតាកែវបានក្លាយជាគោលដៅអប់រំដ៏សំខាន់របស់មជ្ឈមណ្ឌលភាសា AI ក្នុងការអភិវឌ្ឍធនធានមនុស្សផ្នែកភាសាអង់គ្លេសចិននិងភាសាថៃដើម្បីអបអរសាទរក្នុងឱកាសបើកវគ្គសិក្សាថ្មីដែលនឹងចាប់ផ្ដើមនៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខមជ្ឈមណ្ឌលភាសា AI សាខាតាកែវសម្រាប់ផ្ដល់ជូនអាហារូបករណ៍រហូតដល់40% ដល់បងប្អូនសិស្សានុសិស្សសម្រាប់ការចុះឈ្មោះចូលរៀនលើកដំបូងដែលមានទីតាំងស្ថិតនៅលើកំណត់ផ្លូវជាតិលេខ2នៅខាងលិចវិទ្យាល័យជាស៊ីមតាកែវក្រុងដូនកែវខេត្តតាកែវគុណភាពវិន័យនិងសេវាកម្មគឺជាបាវចនាគ្រឹះដែលមិនអាចខ្វះបានរបស់មជ្ឈមណ្ឌលភាសា AI ព័ត៌មានបន្ថែមសូមតាក់ទងAI, the window to the world.